ទាំងឡាយទាំងពួកនៃអ្នកវិញ្ញាសន្តោសូមឲ្យវិញ្ញាបានតកោសេចក្តីចម្រើនដោយទ្រព្យសេរីវត្តកោខ្ញុំកណាខ្ញុំនោះមិនជឿថាអ្នកទាំងអស់នោះឈឺឆ្អែលជាជាងគ្រួសាររបស់ជនរងគ្រោះទេខ្សែបុណ្យខ្សែកសលទៅឆាប់បានដោយបំណងតែប៉ុណ្្នឹងតែតែទីយើងប៉ុណ្្នឹងឯងគឺដំណឹងថាបាត់ដំណឹងធម្មពិកចៈហ្នឹងភរិយាដែលជាប្រពន្ធហ្នឹងក៏តេបងតេមីសខលគឺច្រើនមែនទែនតេមកអញ្ចឹងគឺគ្មានណាដែលឈឺចាប់ជាងភរិយារបស់ខ្លួនហ្នឹងណាបាទសូមគោរពជម្រាបសួរលោកឪពុកអ្នកម្ដាយបងប្អូនយើងទាំងអស់គ្នានៅក្នុង Channel Date Mer TV ជាទីគោរពស្រឡាញ់នេះគឺជាវីដេអូចុងក្រោយនៃរឿងរ៉ាវដំណើរនៃការរុករកឧត្តមភិកចៈរយៈពេលជិត20ថ្ងៃហើយក៏ជាវីដេអូមួយដែលចូលរួមរំលែកទុក្ខឲ្យបងប្អូនយើងអាចប្រម៉ែប្រមូលបុណ្យកុសលបងប្អូនអាចខមមិនសម្ដែងនៅការចូលរួមរំលែកទុក្ខនោះតាមរយៈនៃបងប្អូនបាននៃថាអំពើល្អទាំងឡាយណាដែលយើងបានធ្វើហើយណាបងប្អូនទិសកុសលជូនទៅដល់យោធិនទាំងពីររូបដែលបានចែកឋានទៅហើយខ្ញុំនៅតែមានអារម្មណ៍សោកស្ដាយដែលតាំងពីដើមមកខ្ញុំសង្ឃឹមថានឹងរកឃើញដោយនៅរស់រានមានជីវិតចឹងណាប៉ុន្តែនេះក៏ជាដំណឹងចុងក្រោយដែរហើយយើងមានតែឧទ្ទិសបុណ្យកុសលដែលបានធ្វើហើយនេះជូនទៅដល់ចាថាវិញ្ញាណខណ្ឌយោធិនទាំងពីរហើយខ្ញុំនឹងដាក់សំឡេងប្រសងចម្រើនព្រះបរិត្តមានព្រះអង្គចន្ទមនីដែលលោកចម្រើនព្រះបរិត្តនឹងតែងតែផ្សាយមេត្តាទៅកាន់មនុស្សទូទៅណាអញ្ចឹងបងប្អូនយើងទាំងអស់គ្នាគឺបានន័យថាយើងស្ដាប់ព្រះបរិត្តផងហើយយើងអាចនឹកឃើញដល់បុណ្យកុសលទាំងឡាយដែលយើងបានធ្វើហើយណាបងប្អូនណោះហើយមានតែពាក្យយើងអាចជួយបានក្រៅទៅពាក្យជូនពរទេហើយការឈឺចាប់សោកសង្រេងហ្នឹងគឺគ្មានណាដែលសោកសង្រេងឬក៏កើតទុក្ខខ្លាំងបំផុតជាងគ្រួសារនៃយោធិនទាំងពីរហើយជាពិសេសខ្ញុំបានឃើញពតវីដេអូឬក៏ YouTube Facebook របស់ភរិយារបស់យោធិនយើងម្នាក់ដែលបានគាត់គឺតាំងតពីបាត់ស្វាមីមកគឺគ្មានថ្ងៃណាដែលគាត់សម្រានលក់ទេហើយក៏ឃើញសារចុងក្រោយដែលគាត់ឆាតជាមួយនឹងស្វាមីណាសួរស្វាមីទៅម៉ោងប្រមាណស្វាមីក៏ឆ្លើយតបថាប្រមាណម៉ោង11ម៉ោងអីហ្នឹងហើយក៏ឮដំណឹងថាបាត់ដំណឹងធម្មពិកចៈហ្នឹងភរិយាដែលជាប្រពន្ធហ្នឹងក៏តេបងតេមីសខលគឺច្រើនមែនទែនតេមកអញ្ចឹងគឺគ្មានណាដែលឈឺចាប់ជាងភរិយារបស់ខ្លួនណាសោកស្ដាយតែគាត់ក៏មានសរសេរសំណេរជាការផ្ដល់កម្លាំងចិត្តដល់ខ្លួនឯងផងជាការផ្ដាយផ្ដាំទៅស្វាមីដែលបានចែកឋានទៅហើយថាកុំបារម្ភអីហើយគាត់នឹងតស៊ូបន្តទៀតតែអ្វីដែលខ្ញុំឃើញនោះគឺខ្ញុំមិនដឹងថាគាត់ធ្វើចិត្តបានរយៈពេលប្រហែលថ្ងៃទៅអាចធ្វើចិត្តបានទេបងប្អូនបើសិនជាការលាចាកលោកនេះទៅដោយជំងឺយើងបានមើលថែអស់ចិត្តអស់ចង់ហើយគាត់លេចាក់លោកនេះទៅក៏វាអារម្មណ៍នឹងវាអាចថាស្រាលជាងការបាត់បង់បែបនេះ
គឺអំណោយអធម្មមែនទែនអញ្ចឹងទៅយើងទាំងអស់គ្នាមានតែបញ្ជូនចិត្តអាណិតអសូរហើយជារឿជាមេរៀនមួយសម្រាប់គូស្វាមីភរិយាដែលមានដៃគូហ្នឹងក៏យើងអាចថាតន់នៅមានជីវិតតន់នៅនិយាយជាមួយគ្នាបានយើងមិនដឹងថាថ្ងៃណានឹងបែកគ្នាទេអញ្ចឹងមានតែព្យាយាមធ្វើល្អដាក់គ្នាអញ្ចឹងណាបងប្អូនហើយខ្ញុំជឿជាក់ថាប្រមុខថ្នាក់ដឹកនាំលោកនឹងគិតគូរយ៉ាងកៅថាយ៉ាងល្អហើយណាបងប្អូនតែសម្រាប់បងប្អូនដែលនៅដែលស្គាល់គាត់គឺសូមអញ្ជើញទៅបុណ្យកន្លែងណាមួយដែលគាត់ប្រកាសនឹងហ្នឹងណាបងប្អូនហើយយើងដែលនៅពីចម្ងាយក៏មានតែបញ្ជូនចិត្តមេត្តាករុណានិងសោកស្ដាយហើយយើងស្ដាប់សំឡេងស្មូតចម្រើនព្រះបរិត្តទេសនាបន្តិចដោយព្រះអង្គធម្មវិញ្ញាវេស័យចន្ទមនីក៏ដូចជាសំឡេងព្រះបរិត្តផងហើយនឹងអមដោយវីដេអូខ្លះរូបភាពខ្លះដែលខ្ញុំដាក់ហ្នឹងដើម្បីចូលរួមជាការរំលែកទុក្ខហើយនៅក្នុងគណៈពេលនោះដែរក៏ដែលខ្ញុំសោកសង្រេងខ្លាំងហ្នឹងត្រង់ឃើញភរិយាគាត់ទេទៅច្រើនដងណាបងប្អូនច្រើនមែនតើថាហ្នឹងគឺជាចំណុចមួយដែលយើងមើលទៅវាសង្វេគអញ្ចឹងខ្ញុំក៏ចេះតែនឹកឃើញថាអូមនុស្សយើងបើបានគ្នាជាដៃគូអីហើយក៏មានតែព្យាយាមធ្វើល្អដាក់គ្នាឲ្យអស់ពីលទ្ធភាពទៅអញ្ចឹងណាបងប្អូនអូខេអញ្ចឹងខ្ញុំគ្មានអីច្រើនទេមានតែដែលជូនជាដំណឹងបងប្អូនថានេះជាវីដេអូចុងក្រោយមួយដែលតាក់ទងនឹងការចែកឋានទៅហើយយើងមិនអាចធ្វើបានក្រៅទៅពីផ្ញើចិត្តនឹករលឹកគេហៅថាផ្សាយមេត្តាណាតាមរយៈបុណ្យកុសលយើងហើយក៏បងប្អូនដែលធ្វើបុណ្យអាចទេបានណាទោះបីជាមិនមែនជាញាតិយើងនៅពេលបច្ចុប្បន្នជាតិនេះក៏ដោយប៉ុន្តែគាត់យុធិនទាំងពីរក៏ជាញាតិរបស់យើងពីមុនមកដែរនៅក្នុងសង្សារវត្តនេះយើងទាំងអស់គ្នាគឺជាសាច់ញាតិនឹងគ្នាហ្នឹងឯងបងប្អូនអញ្ចឹងក៏យើងអាចចូលរួមសោកស្ដាយបានណាមានការសោកសង្រេចប៉ុណ្ណឹងឯងតោះបងប្អូនយើងចូលទៅស្ដាប់សំឡេងចម្រើនព្រះបរិត្តផងបងសំដែងតរទេសនាខ្លះៗហើយនឹងអមដោយរូបភាពឬវីដេអូខ្លះៗអញ្ចឹងបងប្អូនតោះឥឡូវយើងចូលជាមួយគ្នាហើយបងប្អូនកុំភ្លេចចូល comment រំលែកទុកជូនបុណ្យកុសលទិសកុសលដល់យុធិនទាំងពីរផងណាបងប្អូនខ្ញុំមានតែប៉ុណ្្នឹងឯងយើងជួបគ្នានៅឱកាសក្រោយទៀតបាទតោះចូលទៅមើលវីដេអូជាមួយតែម្ដងបាទនាងកលាំងសាធុអនុមោទនាស្ដាប់ប្រសងអង្គសវៈបព្រះសមាសំពុតផងចម្រើនព្រះប្រតិជ័យមង្គលដើម្បីការពារបញ្ជានៅឧបទ្រពចង្រៃទាំងឡាយទាំងពួងដែលកើតអំពីទុកអំពីភ័យអំពីរោគឲ្យវិនាសបាត់ទៅក្បីមានសេសាឡៃសេកតមន្តរំពេកឫសចការតដេយានគោលវរវចនំសតវងមេសនន្តធម្មាសវនកាលោអយំកតានអធម្មាសវនកាលោអយំបតានតធម្មាសវនកាលោអយំអតន្តមតសពកវតោអរហតោសម្មាសម្
មពុទ្ធាសនាមតាសព្ភកវតោអរហតោសម្មាសម្ពុទ្ធាសនាមតាសព្ភកវតោអរហតោសម្មាសម្ពុទ្ធាសម្ពុទ្ធំសរណង្គេចាមិធម្មំសរណង្គេចាមិសង្ឃំសរណង្គេចាមិទុតិយំបពន្ធំសរណង្គេចាមិទុតិយំបធម្មំសរណង្គេចាមិទុតិយំបសង្ឃំសរណង្គេចាមិតតិយំសរណង្គេចាមិតតិយំបធម្មំសរណង្គេចាមិតតិយំបសង្ឃំសរណង្គេចាមិសម្ពុទ្ធេអន្តវេសញ្ញត្តវិទ្យាសញ្ញត្តសហស្កេបញ្ចសតសហសានិនាមវិវិសរសាសម្ពុទ្ធេបញ្ចបញ្ញាសញ្ចចតុវេសតេសហស្កេតសសតសហសានិនាមវិវិសរសាសម្ពុទ្ធេនវៈរតសតេអត្តចតតាឡៃសសហស្កេវិសតេសតសហសានិនាមវិវិសរសាតេសន្តមមញ្ចសំចាអតិរេញញៈលៀមវិហំនមការានុភាវេណានត្វាសត្វេឧបាទវេអនេកាអន្តរាយាភិរណាសន្តអសេសតតោបុរេនតំពុទិសំវិរេណបតំមរិយនិយំយេរសំវរខារខំមហាសន្តវិនិញ្ចរាចរាសំវិយមន្តវិនិវសកំសកំនតំប្រមមន្តំតេអកាតំបរន្តំតំវិនិញ្ញាអេអតេតយំចតុមាហេកេរិយជារសវណ្ណោកតវំបព្យាសោតំតំនមាសាមេហរេសវណ្ណបតវំបព្យាសំតយញ្ចកន្តាវិហរេមតិវសំយេព្រាមនាវេចគុសតបធម្មេតេមេនមោតេចមំបាលយន្តនមន្តពន្ធានំនមន្តពុទ្ធនមោវិមត្តានំនមោវិមន្តិយាឯមំសោបរត្តំកត្វាមោរោចរតេសនាបេតយញ្ចកុមាឯកេរិយជារេ
សវណ្ណោបតវំពពិយសោតង្កំនមាសាមេអរិយសវណ្ណំបតវំពពិយសង្កញ្ញាជនតាវិហារេមរតញ្ញេព្រះមនាមេចតុសព្ភធម្មេតេមេនមោតេចមំបរិយន្តនមតតពោទិយានំនមន្តពោទិយានមោវិមត្តនំនមោវិមន្តិយាអិមំសោបរតតង្កត្វាមោរោវិសមកបយិតេបដិធានតោបានថាយតថាយតាសត្យសបារមិយាចសឧបបារមិយាចសបរមន្តបារមិយាបញ្ចមហាបរិញ្ញាកេតេសោចរិយាបញ្ចមបវេកំភាវកន្តញ្ញាតំអភិនេកម្មនាងបតិនិចរិយាពោតិបាលាងកេមិរមិជាញ្ញសាបញ្ញតញ្ញាណំបដិវេតំនវលោកន្តរធម្មេតិសម្ពេតិមេពន្តគុណេអាវញ្ជេត្វាវេសាលិយាតេសបាការន្តរេសុតិយាមរន្តំបរន្តំការន្តោអាយាស្មាអានន្តិតេរោវិយការញ្ញចត្តំឧបន្តពេត្វាកោទេសតសហសេសច្ចង្កវាលេសទេវតាយាសានំបរិជនន្តិយញ្ចវេសាលិយំពុរេយាមនុសត្វเอกสัมโพธันตวิจังพยังคะปมันตรเทียเปสปรัตตันตามนามะยะนิทะพุทธานิสัมมาคัตตานิภูมิยานิยะยะนิวะอันตะละเคสัพเพวะพุทธาสมัญญาภวันตะอันทะเปสัตกังจะสนันตะเพียสตังตาสมาเหพุทธานิสัมมานิสัพเพเมตังกะระหตะเมียนะสัยยะปัจเจยะติเวจรัตตาจารันตะเยปะลังตาสมาเหเนราคตะอัมปะมาตายังกัจเจเวนตังอิทะเวโหรังเวสัคเกสะเวียังรัตนังปะนัยตังเอละมังอัตติตะตาจะเตนะอิจัมเปปนเทรัตนังปะนัยตังเอเตนะสาจเจนะสวาเตหอนยังวิริยกังอมตังปะนัยตังยะจาจะเกียสาจะมันนิสมาหิตานะเตนะธัมเมนะสมาติกังจะเอตัมเปธัมเมรัตนังปะนัยตังเอเตนะสาจเจนะสวาเตหอนยัมปุตตะเสทาปะเรวะ
ានដែលយេសច្ចំសម្មាធិមានន្តរកញ្ញមយោសម្មាធិមាទេនសម្មោនវាយចតេឯចំធម្មេរតនំបណៃតំឯតេនសាយចេនសវន្តេហោនបោកលាអតបសង្ឃេចន្តាចន្តារិឯកានិយុគៀនិហោនតតេតាខេណាយានសសាងសសាវកាឯតេសតនិយានិមហាបលានិឯចំទេសង្ឃេរតនំបណៃតំឯតេនសាយចេនសវន្តេហោនបញ្ញត្តាមនសាតនេនានិកាមនោកោតមសាសនាមឯតេបាទេបាតាអមតានិកយលាធិមុទ្យានិពុតំបញ្ញាមៀនិយិត្យមេសង្ខេរតនំបណៃតំឯតេនសាយចេនសវន្តេហោនយតន្តខេឡោបតៈវង្សេតោសយាចតោភិវៈតេពិអាសੰបកម្មប្រយោតេថោបមាសាបរិសੰវានិយោអរិយសច្ចានិអវច្ចបាសតេឥច្ចំភិសੰខេរតនំបណៃតំឯតេនសាយចេនសវត្តេហោនតេចាភិកាយចានិវិទិយយានិកំភិរបញ្ញេនសតេសតានិអញ្ចាបិសោហោតុពុសពមមត្តាយំចបងអាតមមិយបិយន្តេតេមិសង្ខេរតនំបណៃតំឯតេនសាយចេនសវន្តេហោនសហវសនសម្បតិយតយាសទ្ធម្មាចេតាភវន្តសកាយយតនវិជ្ជកាយចិត្តាញ់ចសីលបតង្វាបិយតោអបាយេចបំបំមន្តោចដ្ឋាបឋានានានិអព្ភពោកាតំឯតិមិសង្ខេរតនំបណៃតំឯតេនសាចេនសវន្តេហោនកេញចាពិសោកម្មង្ការោតេបាបកង្កាយេនវាចាយតេចេតសាវិអភពសោតាសអង្គតិយអភពបតាតន្តបត្យាសវន្តាឯតិមិសង្ខេរតនំបណៃតំឯតេនសាយចេនសវន្តេហោនវណ្ណបកំពេសហោអសតកេកមានំវាសេបតមាស្មង្គមេតថោបមង្សាបរិវរង្អត្យេសយិនេពៀនំយមិងបរិមង្គហេតាយៈឯកំពិពន្ធេរតនំបណៃតំឯតេនសាយចេនសវត្តេហោន
កាទិសរាសតំមង្ការន្តបាអរោអនន្តរោធម្មវរង្គអតេសយិនរំមេពុទ្ធេរតនំបណៃតានឯតេនាសាយចេនាសវន្តេហោនហេនាងបុរាណាងនវង្នាទិសំបវង្គវរិតតចានកាយាកេតវាសមន្តេខេណភេជាអវិរលចានទៀនបន្តតិរិយតាយំបតិបោអិយំពិតង្ហេរតនំបណៃតង្ហេតេនាសាយចេនាសវន្តេហោនយានីតាពុតតានិសម្មាកតានិភូមិយនិវិយានិវអន្តលេកេតថាកតាងទេវមនុស្សសម្ពោធិតាងពនចាងធម្មនសង្ឃាំងនមាសានិសវត្តេហោតមហាការណិកោនិយថោកាយសព្ពបានិនាងបរិនធ្វាបារមីសម្ពាបន្តោសម្ពោធិមន្តមំអេតេនាសាយចវៈចេណោនតមេចេយមងកលំចេយន្តោទិយាមូលសាក្យានំនន្ទវន្តណោអេវ